ភ្នំពេញម្ដងចាលោកស្រីថ្លាងផាណេតសម្រេចលើកលែងការចោទប្រកាន់ជនជាប់ចោទម្នាក់ពីបទរំលោភសេពសន្ថវៈចាបុរសវ័យ26ឆ្នាំម្នាក់ត្រូវបានលោកស្រីថ្លាងផាណេតជាប្រធានក្រុមប្រឹក្សាចៅក្រមជំរុំជម្រះនៃសាលាដំបងរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី6ខែសីហាឆ្នាំ2018នេះបានបើកសវនាការប្រកាសសាលក្រមលើកលែងការចោទប្រកាន់ពីបទរំលោភសេពសន្ថវៈជនជាប់ចោទមានឈ្មោះហៀងឧត្តមត្រូវបានលោកសឿនមុនីរតន៍ជាតំណាងអមយកានិងចៅក្រមស៊ើបសួរនៃសាលាដំបងបញ្ជូនសំណុំរឿងទៅជំនុំជម្រះពីបទរំលោភសេពសន្ថវៈយោងតាមមាត្រាទី239នៃក្រមប្រមទ័ននៅក្នុងសវនាការកាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2018កន្លងទៅជនរងគ្រោះនិងគ្រួសារជនរងគ្រោះបានសុំដកពាក្យបណ្ដឹងឈប់បណ្ដឹងជនជាប់ចោតចំណាយជនជាប់ចោតអះអាងថានេះជាស្នេហាស្មោះសររវាងរូបគេនិងជនរងគ្រោះមិនមែនជាអំពើចាប់រំលោភនោះទេប៉ុន្តែស្នេហាមួយនេះបានធ្វើឲ្យរូបគេ